Chút đây. Cái gì vậy? Mộ bị ấy nè bầu. Bạn chỉ bộ dương khan hạt côn chứ nữa. Anh tha chúc ba chia là cố đã tô dương ấy vui. Tư phụ dương của mình sẽ vâng nè ở đây anh đi chơi thư rồi anh về thư à chân à cắt tay với cháu hả ai à, à mai là bố à, là bố đây, ui ui bố, là bố ông ta, ui con tập hơi là bố mà phải nhẹ chân, sao ta là kêu mấy là bố, ôi là bố anh mà khởi những á, lùm lắng ai là bố, hơi bố ấy tập mà phải nè, bán chỉ bát mình dùng, tham ăn thì hai tầm khơi trôn mà. អអយប់មិញពួកពួកខ្ញុំដាក់អេងចូលបងហើយក៏អត់ហ៊ានចូលកន្លែង
ក៏ដេកនឹងໄຟទេបងហើយទៅក៏ຝັກឡើងហាត់មកក្រៅក៏តន់បងមកហាត់ក៏តន់របស់ខ្ញុំខ្លាចតែលោកគ្រូគាត់ដាក់នៃខ្ញុំ3នាក់ធ្ងន់ធ្ងរទេបងពួកឯងមិនភ័យទេអញដោះស្រាយជាមួយលោកគ្រូហើយប៉ុន្តែអញឃើញមុខពួកឯងតែ3នាក់ហ្នឹងអញនឹកឃើញក្តៅទេបងដោយសារតែពួកឯង3នាក់ហ្នឹងហើយទើបបានជាឯងនឹងស្ដីអញកប់កប់មាត់អូបងមកដល់ថាលបងជាមនុស្សល្អលបងលបងមិនឲ្យបងប្អូន3នាក់យើងត្រូវពីណីទេណាយដៃអូលបងឯងមិនជឿលបងថាម៉េចបងបានជាលបងខំបែបនេះលបងបងបងប្រាប់ពួកខ្ញុំមកខ្ញុំទៅដៅនៅម្ដងមកលបងប្រាប់ខ្ញុំមកលបងបានហើយកុំទិលវិលរវល់ជាមួយនឹងអញនេះអីបានទៅស្មាក់ទៅបង្កើពិតជាប្រកាយមែនទេនេះប្រកាយទាំងការងារផ្ទះសំបែងហើយប្រកាយទាំងការងារដេប៉ាទៀតដេបានស្អាតបើសិនជាប្រុសណាបានបង្កើធ្វើជាប្រពន្ធពិតជាមានសំណាងពេញមួយជីវិតហើយដោយសារតែបាននារីដ៏ស្រស់ស្អាតហើយពេញលក្ខណៈទៀតនោះអីអ្នកឯងបងថាឯងនេះណាប្រសាបងពេកហើយណាបងគ្រាន់តែចេះធ្វើធម្មតាទេមិនល្អពេកដូចជាឯងកំពុងតែនិយាយមិនដូចទេណាឯងណាពាក្យមិញណាបើសិនជាមានគេឮណាមកខ្មាស់គេស្លាប់ហើយបង្កើគឺជាមនុស្សស្រីដែលតន់ភ្លន់ហើយអាចធ្វើការងារសពគ្រប់បែបយ៉ាងបានទៀតទាំងការងារផ្ទះសំបែងទាំងដេប៉ាហើយសិនជាបង្កើបានទៅលើបងណប់ក៏ស័កសមដែរណាបងហើយបើបង្កើបានទៅលើបងភូមិគឺរឹតតែស័កសមទៀតបងដោយសារតែបង្កើច្រៀងក៏ប្រុសការងារផ្ទះសំបែងក៏ធ្វើបានមកចុះដេប៉ាក៏ស្អាតទៀតរីឯបងភូមិវិញគុណដំបងក៏ខ្លាំងហើយផ្លុំខ្លួយបានប្រុសទៀតអូយស័ក្តិសមគ្នាមែនតើបានហើយឯងបានហើយនេះឈប់និយាយទៅបងមិននៅស្ដាប់ឯងបោកបាច់ទៀតទេបងតែធ្វើមហូបឲ្យសិស្សប្អូនទាំងឡាយគុំល្អជាងបើថាអៀនថាទៅចាំបាច់មកទៅរៀបចំមហូបអាហារអីណាមកទៅជួយគ្នា